ហើយរើបាល់រើបាល់ហេអាហៃរោនដូហើយរើបាល់នេះតាបាទរង្វាន់គឺរើបាល់បានច្រើនឆ្លែងកាត់ប្រមាណហ្វូតូI'm not sure.
对。